វាទបរុស្ស៊ីម្នាក់នៅដំបាននីសមារភូមិនៅភ ieck ខាងត្បូងប្រទេសគឺដំបានខើសិនដែលទបរុស្ស៊ីកំពុងតែបាក់ទបបានប្រាប់ទូលុពូទីននិងរដ្ឋមន្ត្រីការបរទេសឲ្យធ្វើអតិខិតខ្លួនឯងឲ្យបានមុនការចាញ់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនសារព័ត៌មានរបស់អ៊ីស្រាអែលដូចជាយូសលាំប៉ូសបានជប់ផ្សាយនៅថ្ងៃទី7តុលានេះបានដឹងថាមេទបម្នាក់នៅដំបានខើសិន នៅភៀកខាងត្បូងប្រទេសអ៊ុយក្រែនបានបញ្ចេញវីដេអូឃ្លីបរបស់ខ្លួនដែលបានអំពាវនាវទៅកាន់លោកពូទីននិងប្រมុកកាភិយាចសេហ្គេស៊ីស្គូដែលគេគិតថាលោកសេហ្គេស៊ីស្គូនេះហើយអាចនឹងสนងតម្ណៃលោកពូទីននៅពេលដែលលោកពូទីនបាត់បង់អំណាចដោយប្រការណាមួយនោះប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍របស់បារះនោះໄດ້ត្រូវបានផ្សាយតាមការចុះផ្សាយដោយ Telegram កាលពីថ្ងៃទី6ដុល្លារ បរោះនប់បានតតូចទៅមេរៀនណំរបស់ខ្លួនពីររូបនេះហើយធ្វើអតិខិតរបស់ខ្លួនដល់ការបាញ់សម្ឡាប់នឹងក្របកំព្លឿង គឺមិនត្រូវຕົកឲ្យពេលវេលាដែលរុស្ស៊ីចាញ់សង្គ្រាមនៅលើសមរភូមិអ៊ុយក្រែននោះទីលោកថាធ្វើអតិខិតមិនរុស្ស៊ីចាញ់សង្គ្រាមគឺប្រសាជីមមើល berichten ការរងនៅតំបន់ Kherson ដែលលើកបន្ទប់ដោយវិមានកម្លាំងម្នាក់នេះគេលោក Kirill Sergey Mozh ដែលបានរិគុណចំពោះអសមត្ថភាពរបស់កងទ័ពរុស្ស៊ី ដែលត្រូវបានកងទ័ពអ៊ុយក្រែនវាយបាក់ទបនៅປະមានថ្ងៃជាប់ជាប់គ្នាចុងក្រោយនេះដែលលោកថាការគូសវាសង្គ្រាមលើទឹកដីអ៊ុយក្រែនដោយលោកពូទីននិងលោកសេហ្គីស៊ីស្គូមាននាំឲ្យកងទ័ពរុស្ស៊ីបាត់បង់អាយុជីវិតរាប់ម៉ឺននាក់មាននាំឲ្យផ្ទុះសង្គ្រាមយ៉ាងវិនិស្សកម្មបំផុត បរះនេះមានវ័យ45ឆ្នាំដែលត្រូវបានរបបទីក្រុងមូស្គូចាត់តាំងឲ្យមកគ្រប់គ្រងដីដីនៅតំបន់ខឺសិននោះគឺចាប់តាំងពីថ្ងៃទី26ខែមេសាមកនោះលោកបានថ្លែងថាជាការពិតមានមនុស្សជាច្រើនអ្នកហើយដែលជឿតកំតបរបស់រុស្ស៊ីបាននិយាយប្រហាក់ប្រហែលនឹងលោកដែរ ដែលស្នើឲ្យលោកពូទីននិងលោកសេហ្គីស៊ីស្គូធ្វើអតិខិតខ្លួនឯងទៅគឺល្អជាងលោកបើកភ្នែកចំពោះការចាញ់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនលោកថានៅពេលនេះតបរុស្ស៊ីទំនងគ្មានសមត្ថភាពសុបបីទៅវិយការពារខ្លួនឯងក៏ពុំអាចទប់បាននិងសន្តិសុខវិយយ៉ាងលឿនរបស់អ៊ុយកងតពអ៊ុយក្រែននោះទីតើលោកសេហ្គីស៊ីស្គូជានរណានៅពេលនេះ ប្រមុខកាវិជាតិរុស្ស៊ីម្នាក់នេះមានអាយុ67ឆ្នាំ គឺមានអាយុប្អូនលោកពូទីនតែ3ឆ្នាំប៉ុណ្ណោះលោកកាន់តំណែងជារដ្ឋមន្ត្រីការវិជានេះនៅឆ្នាំ2012ដោយការរុញឡើងរបស់លោកពូទីនដែលលោកពូទីនជាមិត្តភក្តិរបស់លោកហើយលោកក៏ជាអាយងរបស់លោកពូទីនផងដែរបរិះនេះហើយដែលផ្អើពេញនៅវាមានកំឡុងថានៅពេលដែលលោកពូទីនទម្លាក់អំណាចរបស់ខ្លួនចុះឬត្រូវបាត់បង់អំណាចដោយប្រការណាមួយគឺមានតែបរិះនេះទេដែលលោកពូទីនទុកចិត្តបំផុតឲ្យការតំណែងប្រធានាធិបតី ជំនួសគ្រុបលោកនោះលោកស៊ីហ្គេសស៊ីស្គូនេះនៅក្នុងសន្ត្រាមនៃទឹកដីអ៊ុយក្រែនបច្ចុប្បន្ននេះគឺបរិះនេះហើយដែលអេបនិងលោកពូទីនយ៉ាងគៀបំផុតហើយជាអ្នករៀបចំ phain ti dambei thua sangkream ne lue teuk dai Ukraine haoy baras nih ko chi neak pdal kamnet ae lok Putin kaen toap banthaen tiet dambei yok teuk thua sangkream ne samarophum chuomok ney teuk dai Ukraine tae chmuol khnie nih man men mean tae me banchieka rong kong toap Russia ne damban Kherson dae rik kun me dak nong khluon ai duti ជនផ្តាច់ការម្នាក់តែជាមេតបនៃសាធារណរដ្ឋឆេនឆេនគឺលោករាំសាន់កាឌីរ៉ូបានបញ្ចេញវោハសាររបស់ខ្លួនដោយបានវិងចំអកទៅលើលោកពូទីននិងកងទ័ពរុស្ស៊ី ដែលធ្វើឲ្យបាត់បង់សមរភូមិជាច្រើននៅភ ieck ខាងកើតនិងភ ieck ខាងត្បូងប្រទេសមេតតឆេនឆេននោះនេះបានស្នើឲ្យលោកពូទីនពិចារណាដកមេតតរបស់ខ្លួនមួយចំនួនដែលអសមត្ថភាពហើយរៀបចំសមាសភាពមេតតថ្មីឡើងវិញដែលក្នុងនោះក៏លោកចងអល់អំពីអសមត្ថភាពរបស់រដ្ឋមន្ត្រីការពារជាតិស៊ីហ្គេស៊ីស្គូផងដែរមេតតនៃសាធារណរដ្ឋឆេនឆេនបានបញ្ជាក់ទៀតថា បើលម្អែងសង្គ្រាមស្ថិតនៅក្នុងស្ថានភាពតរជ្រาะដោយបច្ចុប្បន្ននេះគឺរុស្ស៊ីកំពុងតែប្រើប្រាស់អាវុធនុយក្លេអ៊ែរប្រភេទធុនល្មមក្នុងការបាញ់ទៅលើកងទ័ពអ៊ុយក្រែនហើយបើធោះដូចនេះគឺដើម្បីឲ្យកងទ័ពអ៊ុយក្រែនទម្លាក់អាវុធចុះចំណែកឯលោកពូទីននេះវិញគឺនៅថ្ងៃសុក្រទី10ដុល្លារនេះគឺជាគម្រប់70ឆ្នាំនៃអាយុជីវិតរបស់លោកលោកពូទីនបានឡើងកំណត់ណៃជាប្រធានាធិបតីរុស្ស៊ី នៅឆ្នាំ2002លោកបានខ្លាយជានាយករដ្ឋមន្ត្រីរបស់រុស្ស៊ីរយៈពេល1ឆ្នាំដែលលើកបំពំដោយអតីតប្រធានាធិបតីបូរីសយ៉ែលស៊ីនលោកពូទីនឡើងកាន់អំណាចប្រធានាធិបតី ផងឡង់កណ្ណតំណែងជានាយករដ្ឋមន្ត្រីផងប៉ុន្តែទោះជាលោកកណ្ណតំណែងនាយករដ្ឋមន្ត្រីមួយអាណត្តិក៏លោកនៅតែប្រើប្រាស់អំណាចនាយករដ្ឋមន្ត្រីលឹះលុបលឺប្រធានាធិបតីរបស់រុស្ស៊ីទៅទីនហើយប្រធានាធិបតីនៅពេលនោះគឺនាឆ្នាំ2008ដល់ឆ្នាំ2012គឺលោកឌីមិត្រីមេដវេឌីវដែលបច្ចុប្បន្នជានាយករងទីប្រឹក្សាសន្តិសុខជាតិរុស្ស៊ីបន្ទាប់វិលោកពូទីនលោកឌីមិត្រីមេដវេឌីវគឺជាមិត្តភក្តិដ៏สนิท រដ្ឋបាលរបស់លោកពូទីនបរោះនេះក៏ជាអ្នកផ្ដើមគំនិតរុញឱ្យលោកពូទីនប្រើប្រាស់អាវុធនុយក្លេអ៊ែរផងដែរប៉ុន្តែយ៉ាងហោចណាស់លោកពូទីនកាន់អំណាចគឺបានជាង20ឆ្នាំមកហើយអំណាចក្នុងដៃរបស់លោកទោះជាកាច់ជិះពីការបោះឆ្នោតក៏ដោយក៏ប៉ុន្តែលោកមិនដែលចាត់ទុកថាតើឆន្ទៈរបស់ប្រជាជនទំហំប៉ុណ្ណានោះទេដែលត្រូវលោកគោរពតាមនោះគឺលោកអនុវត្តតែអំណាចផ្តាច់ការរបស់លោកតែប៉ុណ្ណោះលោកពូទីនត្រូវបានគេដាក់រหัสនាមថាជា ផ្ clang ជាងគេនៅទូសវ័តចំក្រៃនេះនៅវិមានក្រមឡាំងនៅក្រមរដ្ឋការរបស់លោកមេរនោមប៉ប្រឆាំងអ្នកនយោបាយទាំងអស់ឲ្យតែប្រឆាំងលោកគឺត្រូវលោកចាប់ដាក់គុកបច្ចុប្បន្ននេះមេរនោមប៉ប្រឆាំងម្នាក់ដែលលេចធ្លោជាងគេគឺលោកអាលិកសេណាវ៉ានីត្រូវបានលោកបញ្ជាឲ្យចាប់កាត់ទោសពីបកបတ်និងឆន្ទៈរបស់ប្រទេសរុស្ស៊ីដែលលោកចោទថាជាមេរនោមអាយងរបស់ពួកប៉ប្រចាំប្រទេស លោក Alexei Navalny ដែលថតក្នុងរឿងដាច់នៅពេលនេះលោកនៅតែតទូជឲ្យប្រជាជនរុស្ស៊ីចង់ធ្វើបាតកម្មជារៀងរាល់ថ្ងៃដើម្បីប្រឆាំងនឹងលោក Putin ដែលលើកតបធ្វើសង្គ្រាមនៅលើទឹកដី Ukraine មកដល់ពេលនេះបាតកោដែលប្រឆាំងនឹងការកែតបចំនួន30ម៉ឺននាក់ឲ្យចូលទៅសមរភូមិចំក្រៃនេះគឺ7300នាក់ហើយត្រូវបានចាប់ខ្លួននៅគណៈដែលប្រជាជនរុស្ស៊ី ជាពិសេសគឺបររោះប្រមាណជាជិត40ម៉ឺនអ្នកត្រូវបានរាយការណ៍មកថាបានរត់ភៀសខ្លួនទៅនៅប្រទេសជិតខាងនិងបណ្ដាប្រទេសមួយចំនួនទៀតព្រោះតែពួកគេមិនស្រឡាញ់ថិតនៅក្នុងប្រទេសរុស្ស៊ីដើម្បីការណាវុធបម្រើរបបលូពូទីននោះទីមេររណងវាមានក្រំឡាំងនោះនេះត្រូវបានរាយការណ៍មកថាប្រឈមមុខនឹងការបាត់បង់អំណាចចាប់តាំងពីលោកលើកតបលុកលុយអ៊ុយក្រែននៅថ្ងៃទី24កុម្ភៈមកនោះការលេចលື່ព័ត៌មានខ្លះ មកថាអដាមស្នេយមួយចំនួនដែលធ្លាប់ស្និទ្ធស្នាលនឹងលោកពូទីនមានកម្រងធ្វើរដ្ឋប្រហារតម្លាក់បរិភោគនេះផងដែរហើយចុងក្រោយនេះ ប <inaudible> ្រົບពុតចារកម្មរបស់អង់គ្លេសបានដឹងថាបើលោកពូទីនដើដល់ក្រឡាតតច្រោះហើយជាលុតឆក់យកសង្គ្រាមនុយក្លេអ៊ែរវិយប្រហារទៅលើទឹកដីអ៊ុយក្រែននឹងធ្វើឲ្យមានការបែកបាក់នៅក្នុងវិមានក្រមឡងហើយពេលនោះលោកពូទីនអាចនឹងត្រូវបានដកហូតអំណាចដោយអ្នកនយោបាយនៅវិមានក្រមឡងដែលអំណាចរបស់លោកគឺអាក្យនេបិជាការកងទ័ពហើយការដកហូតអំណាចនេះគឺដើម្បីបញ្ជ ih មិនឲ្យលោកពូទីនបញ្ជាឲ្យមានការ ប្រព័ន្ធបាតការសឹកសង្គ្រាមនុយក្លេអ៊ែរនោះទីបន្តែពេលនេះប្រភពចារកម្មរបស់អង់គ្លេសបានបានថានឹងឈានដល់ការដកហូតអំណាចប្រធានាធិបតីរបស់លោកពូទីនតែម្ដងបើបាល់ពុំនោះទីវានឹងរុញឲ្យមានរដ្ឋប្រហារប៉ុន្តែប្រភពចារកម្មរបស់អង់គ្លេសនេះมันត្រូវបានធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងបណ្ដាញសាយព័រមានរបស់រុស្ស៊ីនោះទី ហើយក៏មានការឆ្លើយតបពីអ្នកនាំពាក្យវិមានក្រឹមឡាំងផងដែរប៉ុន្តែជ្រឺរឺយពាកលេចលឺតែងតែថាលោកពូទីននៅពេលនេះមិនបានថត់នៅចំពោះមុខសាធរណៈនោះទេលោកថត់នៅក្នុងរំដីមួយដែលទីបញ្ជាការរបស់លោកក្នុងការធ្វើកាងារនៅទីនោះនៅពេលដែលលោកពិចារណាក្នុងការវាប្រហារដោយអាវុធនុយក្លេអ៊ែរទៅលើកងទ័ពអ៊ុយក្រែន